រឿងហ្នឹងហើយខ្ញុំមានជំនឿថាបើសិនជាក្រសួងរកឃើញថាដី2000ហិកតានោះបានដោយសារមូលហេតុអីហើយយើងរកឃើញមកវិញប្រហែលជាដំណោះស្រាយរឿងពីការក្រសួងក្រុមសាមគ្គីហ្នឹងក៏អាចដោះបានដែរអញ្ចឹងជាពលរដ្ឋគឺគាត់មិនរងទុក្ខទេមូលហេតុចម្បងនៃការអឺគឺថាទៅបង្រៀនយកដីចំការក្រសួងក្រុមសាមគ្គីហ្នឹងដោយសារបាត់ដីអស់2000ហិកតាហ្នឹងឯងបាទអញ្ចឹងសូមឯកឧត្តមដែលជាក្រសួងសម័យសូមគេថាជួយធ្វើមិនស្រាវជ្រាវដី2000ហិកតាហ្នឹងតើបាត់ដោយសារមូលហេតុអីហើយបាត់ទៅណាអាចយករដ្ឋអាចយកមួយបានអត់អញ្ចឹងណាអរគុណណាស់ គុំទៀតមានអីអត់ទេ ខ្ញុំនៅខាងរដ្ឋាភិបាល ចិត្តតែដំមានអីបញ្ជាក់ជួយឲ្យដំនិយាយទេឬមិនហ៎ បាទខ្ញុំកុំទៅទីនេះ ខ្ញុំបានមើលកិច្ចសន្យាครับមានកិច្ចសន្យាដែលអត់មើលខ្ញុំអរគុណហើយទេវាសម្បូរពេលខ្លះ ចេញពីអាចចេញណាគេជួយបម្រើពេលណាខ្ញុំប្រហែលជាអត់ខ្ញុំអាដាមលោកតែមានតាម បញ្ជាក់ បញ្ជាក់តាមទីអត់ទេ បាទសូមអរគុណឯកឧត្តមរដ្ឋមន្ត្រីជាផ្សំបាទសូមគោរពឯកឧត្តមរដ្ឋមន្ត្រីឯកឧត្តមលោកជឿមកពីគណៈកម្មការទី1នៃរដ្ឋាភិបាលបានចុះមកសូមកកម្មនេះសូមគោរពឯកឧត្តមរដ្ឋាភិបាលរដ្ឋាភិបាលឯកឧត្តមអស់មានវត្តមានក្នុងថ្ងៃនេះថ្ងៃនេះខ្ញុំបានមានកិត្តិយសណាស់ថាបានមកចូលនៅក្នុងកិច្ចប្រជុំនេះហើយបានជួបផ្ទាល់ជាមួយនឹងអ្នកតំណាងរាស្ត្រដែលបានចុះមកធ្វើសំណេះសំណាលសួរសុខទុក្ខឬក៏មកស្រាវជ្រាវនៅបញ្ហាមួយចំនួននៅក្នុងក្រសួងកសិកម្មដូចឯកឧត្តមរដ្ឋមន្ត្រីលោកបានជម្រាបជូនអស់ហើយថាអ្វីអ្វីគឺថាយើងអនុវត្តតាមច្បាប់អស់ប៉ុន្តែខ្ញុំសូមត្រឡប់ក្រោយតិចមិញឯកឧត្តមបានលើកថាក្រុមហ៊ុនការស្ទីមនឹងបានកាប់ឈើអស់ហើយអត់ដាំឡើងវិញដែលការស្ទីមមានកាតព្វកិច្ចដាំឈើឡើងវិញតាមពិតមិនដូច្នោះទេឯកឧត្តមបាទការកាប់ឈើនៅក្នុងកម្ពុជាគឺថាប្រើ system selective cutting ក្នុងមហត្តាដកយក4 5ដើមប៉ុណ្ណឹងទេនៅក្នុងការបច្ចេកទេសរបស់យើងដកនៅក្នុងការស្ទីមកន្លងមកនេះមិនមែនជា clear cutting ដែលដាំដើមឈើឡើងវិញទេបាទប៉ុន្តែនៅពេលសភាពការនយោបាយយើងមិនល្អនៅពេលនោះធ្វើឲ្យជាបរិបទលោកមិនគោរពច្បាប់មិនអនុវត្តច្បាប់លោកចូលទៅរុករៀនកាប់រៀនដីព្រៃរបស់រដ្ឋធ្វើជាកម្មសិទ្ធិអញ្ចឹងហើយបង្កបានជាបញ្ហារហូតដល់សប្តាហ៍នេះគឺបញ្ហាមិនអនុវត្តច្បាប់នេះឯងបាទបញ្ហាទី1ដែលថាខ្ញុំចង់បញ្ជាក់ជូនហើយមានបញ្ហាមួយទៀតខ្ញុំបានអឺស្ដាប់ឮឯកឧត្តមមានប្រសាសន៍លើបញ្ហានៅក្នុងអំពើលិចក្នុងអំពើកើតអាការងារនេះខ្ញុំដឹងខ្លះដែរបាទបញ្ហាសំខាន់នៅកម្មករទាំងអស់នេះលោកមកបម្រើការងារនៅក្នុងក្រុមហ៊ុនការទូនេះហើយប្រសិនបើកម្មករមកបម្រើការងារនៅក្នុងក្រុមហ៊ុនគាត់ទាមទារសិទ្ធិទាមទារកាន់កាប់ដីរបស់ក្រុមហ៊ុនស្ថារដ្ឋពលក្រុមហ៊ុននេះអានេះវាមិនខុសអីពីអ្នកបម្រើគាត់សុំទោសសុំពេលនេះបាទអ្នកបម្រើដែលមកបម្រើនៅក្នុងផ្ទះរបស់អាដាមរបស់លោកនេះបើសិនគាត់ដឹងពីបញ្ហានេះរដ្ឋដោះស្រាយជូនថាកម្មករធ្វើការនៅក្រុមហ៊ុនទាមទារដីតបបាត់ក្រុមហ៊ុនបានចុះអ្នកនៅផ្ទះជាមួយយើងទាមទារសិទ្ធិធ្វើជាម្ចាស់ផ្ទះរបស់យើងដែរទៅយ៉ាងម៉េចពុកករណីដូចគ្នាទេចឹងទេថាអ្វីអ្វីអត់ខ្ញុំយល់ថាមានតែច្បាប់ទេដែលយើងត្រូវតែធ្វើហើយនេះជាអារម្មណ៍ទាមទារត្រូវតែអនុវត្តគ្រប់គ្នាបញ្ហាទាំងអស់នេះហើយអ្វីដែលថាជាយន្តការអនុវត្តច្បាប់តាមផ្លូវតុលាការដូចជាខាងខ្ញុំបាទខាងរដ្ឋបាលវិទ្យានេះកន្លងមកមានជួបប្រទះនៅបញ្ហាច្រើនណាស់បាទជាហៅថានៅតំបន់មួយចំនួននោះមានជនខិលខូចមិនមែនជាវិជារដ្ឋពលរដ្ឋសូមប្រើពាក្យជនអនាធិបតេយ្យហ្នឹងបាទកាប់ពង្រៀនដីរដ្ឋយើងហែងទៅយើងទៅអនុវត្តច្បាប់នៅតែពេលរដ្ឋបាលវិទ្យាដែលជាភ្នាក់ងាររដ្ឋាភិបាលអនុវត្តច្បាប់ទៅនេះបែរជាមានការប្រឆាំងតបតមកវិញហើយនឹងមានការគ្រប់គ្រងពីមជ្ឈដ្ឋានមួយចំនួនផ្សេងទៀតអញ្ចឹងទេខ្ញុំសូមស្នើសូមសួរទៅដើម្បីផ្ដល់នៅដំបូន្មានមកខ្ញុំបានជាមន្ត្រីរដ្ឋាភិបាលវិញថាតើច្បាប់ដែលថាអនុម័តរដ្ឋាភិបាលអនុម័តប្រើប្រាស់បានហើយហើយនេះ បើយើងខ្ញុំមិនយកច្បាប់ទៅអនុវត្តទេតើយកស្អីទៅអនុវត្តទៅវិញឧទាហរណ៍បើសិនជាជនអនាធិបតេយ្យទៅកាប់ទន្ទ្រានដីព្រៃហ្នឹងមន្ត្រីរដ្ឋបាលព្រៃឈើដែលមិនទៅបង្ក្រាបឬទៅបង្ក្រាបហើយទទួលអន្តរាគមន៍គេពីឯងមកវិញនោះបញ្ហាដែលធំធ្លាក់មកមន្ត្រីរដ្ឋបាលព្រៃឈើខ្លួនឯងវិញពីព្រោះនៅក្នុងច្បាប់ព្រៃឈើនៅក្នុងមាត្រា101ចែងថាបទល្មើសព្រៃឈើថ្នាក់ទី1កើតឡើងនៅក្នុងដែនសមត្ថកិច្ចហ្នឹងដែលយើងបានធ្វើមានវិញជាប់គុកអញ្ចឹងបើយើងទៅធ្វើអាការងារនឹងបានហើយដល់ពេលមានសមត្ថភាពក្រុមការងារឬក្រុមមួយចំនួននោះលើកទឹកចិត្តរត់ឲ្យប្រជាពលរដ្ឋតវ៉ាជាមួយនឹងរដ្ឋអំណាចសួរថាតើយើងយកស្អីទៅប្រើវិញវិញបើច្បាប់រដ្ឋាភិបាលអនុម័តឲ្យយើងប្រើហើយដល់ពេលយើងប្រើទៅដាក់ទៅតុលាការចាប់ដាក់ឃុំឃាំងឯហោហែងបែរជាមកចោទប្រកាន់មកថាខាងយើងនេះអយុត្តិធម៌ណាស់ខាងយើងជាសកលទៅលើប្រជាជនតាមពិតគឺថាយើងអត់មានជាសកលលើប្រជាជនណាទេបាទអ្វីថាជាសិទ្ធិដែលមានកំណត់ក្នុងច្បាប់ដូចជាបញ្ហាការបង្កើតសហគមន៍ព្រៃឈើយើងគោរពយើងរៀបចំធ្វើអស់តាមការងារអស់ហ្នឹងក៏តែមានជនកណ្ដាលទូចនេះទេដែលចេះតែជំរុញមិនឲ្យមានការអនុវត្តច្បាប់នៅកម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យប្រទេសនេះទៅជាបុកច្បល់ហើយសូមជម្រាបជូនផងដែរថាប្រទេសដែលប្រជាជនខ្វះវិន័យហើយប្រទេសនេះមិនអាចជឿនលឿនបានទេបាទប្រទេសនេះយើងលើកពីអាមេរិកលើកពីបារាំងលើកពីសិង្ហបុរីប្រទេសគេមានវិន័យជាជនមានវិន័យចឹងធ្វើឲ្យការងាររីកចម្រើននៅក្នុងប្រទេសគេនោះអញ្ចឹងស្អីដែលជាកត្តាសំខាន់ឲ្យធ្វើឲ្យប្រជាជនអនុវត្តច្បាប់គឺថាច្បាប់ហ្នឹងឯងបាទអញ្ចឹងទៅត្រឡប់មកថាយើងដូចជាមាន favor ច្រើនណាស់ទៅលើបញ្ហាអ្នកដែលត្រូវខូចឧទាហរណ៍ដូចជានៅខាងវិជាដែលអាដាមបានលើកឡើងចឹងដល់ពេលយើងទៅប្រាប់គាត់ឡើងមកយកផ្លូវស្នោធ្វើជាចំណាក់ខ្មែរតែឲ្យខាងយើងខ្ញុំថ្មីយើងខ្ញុំចុះទៅគាត់ពាត់អានេះជាបញ្ហាលំបាកនៅក្នុងការអនុវត្តច្បាប់ของមន្ត្រីរដ្ឋាភិបាលដូចជាពួកយើងខ្ញុំនេះអញ្ចឹងបញ្ហានេះសូមអាដាមជួយឲ្យដំបូន្មានផងថាបើសិនតែមិនឲ្យយើងខ្ញុំអនុវត្តច្បាប់ទៅតាមផ្លូវតុលាការឬក៏មានការពារខ្លួនណាមួយនោះតើសួរថាតែច្បាប់ដែលរដ្ឋាភិបាលយើងបានអនុម័តដល់រដ្ឋាភិបាលប្រើប្រាស់ហើយយើងប្រើប្រាស់យើងធ្វើយន្តការយ៉ាងណាវិញធ្វើការងារហ្នឹងកុំតែមុនទៅដល់តុលាការគឺថាយើងមានយន្តការមកស្រួលណាបាទការងារនេះយើងមិនចិត្តថាប៉ះដៃប៉ះជើងទេបាទអញ្ចឹងនេះកន្លែងនេះយើងខ្ញុំសូមការណែនាំពីឯកឧត្តមផងថាឲ្យសំណូមពរមួយទៀតថាសូមកុំលើកទឹកចិត្តដល់ជនអនាធិបតេយ្យដែលមិនគោរពច្បាប់អានេះហើយដែលជាការដោះស្រាយបាតុភាពនៅក្នុងសង្គមយើងមិនចេះចំចេះហើយដូចយើងបញ្ហានៅភូមិភូមិនៅនៃសម្ភាររុយហ្វេងឡានហ្វេងឯផងហ្នឹងបើសិនជាបញ្ហានេះកើតឡើងរវាងទំនាស់ផលប្រយោជន៍ប្រជាជនជាមួយនឹងរដ្ឋអំណាចឬជាមួយក្រុមហ៊ុនឬជាមួយរដ្ឋាភិបាលការងារស្រួលទេស្រួលដល់មែនតើអត់មានពិបាកសោះកុំតែមាននយោបាយទៅលោកឡំនៅកន្លែងនេះកុំតែមានខាងអង្គការក្រៅរដ្ឋាភិបាលថាមាននិន្នាការមួយខាងរដ្ឋាភិបាលទៅបំផុសឲ្យប្រជាជនទាមទារចេះទាមទារចុះគឺថាអ្វីមានតែអង្គការលោកបានបញ្ជាក់ជួយចឹងយន្តការផ្លូវច្បាប់យើងមានទាំងអស់កុំតែគាត់ជំរុញមិនឲ្យប្រជាពលរដ្ឋនឹងមកចរចាជាមួយខាងយើងគាត់បំផុសកំហឹងធ្វើម៉េចប្រជាជនខឹងខ្លាំងទៅកុំនិយាយជាមួយយើងនេះមកហើយហើយអាការងារចឹងនេះដោះស្រាយបានទេចឹងបញ្ហាសំខាន់គឺថាបញ្ហាដែលដោះស្រាយបានល្អបំផុតថាដូចឯកឧត្តមជួយមកចឹងមានចង្អុលមកជួបខាងសមាជិកជំនាញដើម្បីជជែកគ្នាដើម្បីទទួលយកព័ត៌មានសងខាងបើសិនយើងទទួលយកព័ត៌មានតែមួយខាងនឹងប្រយ័ត្នណាចឹងថាមានការទៀងទាត់ខ្លាំងខ្លាយសងខាងខ្ញុំជឿថានេះគឺជាការងារមួយល្អនេះជាបញ្ហាដែលខ្ញុំមានមកសូមលើកឡើងនៅក្នុងពេលនេះបាទសូមអរគុណឯកឧត្តមបាទអរគុណឯកឧត្តមជីមស៊ុនឯកឧត្តមវិសាយទៅវាទៅវែងឆ្ងាយវិញខ្ញុំខាងរដ្ឋសភាមិនមានអនុសាសន៍ទេនិយាយរួមទៅទាក់ទងនឹងការអនុវត្តការងាររបស់គណៈខាងនីតិប្រតិបត្តិប៉ុន្តែអ្វីដែលសំខាន់ខ្ញុំចង់បញ្ជាក់ជូនដែរវាជាកាតព្វកិច្ចរបស់រដ្ឋដោយឯកឧត្តមលើកឡើងករណីនៅក្នុងអំពើលេខក្នុងអំពើកើតខ្ញុំអត់អាចទទួលយកបានទេអូដីនេះជាដីរបស់រដ្ឋមិនមែនរបស់ក្រុមហ៊ុនទេរដ្ឋបានដាក់ចេញជាគោលការណ៍អានឹងនិយាយជាអស់ដាក់ចេញជាគោលការណ៍ដើម្បីបែងចែកដីចំការក្រសួងនឹងនៅក្នុងនឹងមានលុបដាច់មានប្រគល់ឲ្យក្រុមហ៊ុនឯកជនធ្វើអវិនិយោគប៉ុន្តែរដ្ឋបានដឹងកាតព្វកិច្ចរបស់រដ្ឋត្រឹមត្រូវតាខ្ញុំឃើញត្រឹមត្រូវតា គឺរដ្ឋបានដឹងថាមានកម្មករមានអីនៅនឹងអញ្ចឹងបាននៅក្នុងក្របខ័ណ្ឌរបស់រដ្ឋគោលការណ៍របស់រដ្ឋរដ្ឋឲ្យដោះស្រាយផលប៉ះពាល់នឹងផលប៉ះពាល់មិនមែននឹងនៅលើក្រុមហ៊ុនទៅយកកម្មសិទ្ធិក្រុមហ៊ុនទេខុសហើយដល់ជិះឯកឧត្តមមានភាសាអញ្ចឹងអត់ត្រឹមត្រូវទេអញ្ចឹងរដ្ឋធ្វើអីគិតតាគេរដ្ឋធ្វើស្អីអញ្ចឹងបានរដ្ឋដោះស្រាយផលប៉ះពាល់អញ្ចឹងអ្វីដែលផលប៉ះពាល់របស់រដ្ឋដែលខ្ញុំមើលឃើញរដ្ឋបានធ្វើត្រឹមត្រូវរដ្ឋាភិបាលធ្វើត្រឹមត្រូវខ្ញុំមិនមែនដាក់ទោសទេណាដោយករណីនៅពីព្រៃកោះរដ្ឋាភិបាលកាត់ឲ្យប្រជាពលរដ្ឋអត់ទេអត់ទេអានេះក្តារក៏ជារបស់រដ្ឋហើយនៅមាត់នេះក៏មានកាត់ឲ្យហើយមានដោះស្រាយគោលនយោបាយគ្រាន់តែអ្នកដែលរស់នៅបច្ចុប្បន្ននេះដែលនៅសតវ៉ានេះគាត់អត់ទទួលយកការផ្ទេរគាត់សុំតែនឹងកន្លែងប៉ុណ្ណឹងអញ្ចឹងបានរដ្ឋចេញបទបញ្ជា01នយោបាយស្បែកខ្លាមានការអភិវឌ្ឍនៅកន្លែងអញ្ចឹងខ្ញុំក្នុងរដ្ឋសភាគឺសូមឲ្យរដ្ឋាភិបាលក្រសួងពាក់ព័ន្ធអនុវត្តប៉ុណ្ណឹងតាណាមិនមែនឲ្យទៅនេះទេឯកឧត្តមរឿងហ្នឹងយើងនិយាយអញ្ចឹងយើងបាត់ការទទួលខុសត្រូវអានេះបាត់ការទទួលខុសត្រូវមកព្រោះมันអាចឆ្លើយថាក្រុមហ៊ុនហ្នឹងមិនយកដីក្រុមហ៊ុនអីក្រុមហ៊ុនជួលតារដ្ឋអ្នកឲ្យជួលតាបាទជួលនៅទីរដ្ឋជាម្ចាស់កម្មសិទ្ធិដែរតាបាទប៉ុន្តែយើងចង់បានផលប្រយោជន៍ទាំងអស់គ្នាក្រុមហ៊ុនក៏បានប្រជាពលរដ្ឋក៏បានរដ្ឋក៏បានអាហ្នឹងយើងត្រូវបំពេញកាតព្វកិច្ចអាហ្នឹងចំណុចមួយខ្ញុំក៏ចង់បញ្ជាក់អញ្ចឹងចំណុចមួយទៀតរឿងបទល្មើសព្រៃឈើរដ្ឋសភាតំណាងឲ្យប្រជាពលរដ្ឋមិនគ្រប់គ្រងអ្នកដែលប្រព្រឹត្តបទល្មើសទេប៉ុន្តែនៅក្នុងករណីបទល្មើសខ្លះតើបានឃើញជាក់ស្ដែងទេពេលខ្លះឯកឧត្តមនៅលើហ្នឹងនៅក្នុងពេញហ្នឹងពេលខ្លះគាត់មិនមែនតែកាប់ព្រៃទេណាព្រៃរបស់អស់ព្រៃរលិញហើយហ្នឹងវាទៅដល់ដីហើយយើងអ្នកខ្លះចង់បានដីនឹងដែរហ្នឹងទៅចាប់ចងអាហ្នឹងបើសិនតែកាប់ដើមឈើធំធំចាប់ទៅមានតែស្អីគ្រប់គ្រងតាប៉ុន្តែអ្វីដែលសំខាន់ឯកឧត្តមយើងត្រូវតែគិតឬដូចខ្ញុំលើកឧទាហរណ៍អាហ្នឹងនិយាយពីត្រង់ឯកឧត្តមក្រុមត្រីនេះដូចរដ្ឋអនុញ្ញាតឲ្យក្រុមហ៊ុនទ្រីភាពប្រមូលទិញឈើដែលកាប់ហើយហ្នឹងប្រមូលទិញឈើថាកាប់អាណាធិបតេយ្យចាប់បានហ្នឹងនយោបាយនឹងខុសហើយមិនខុសបើកណាប្រមូលទិញឈើបានអាអ្នកលួចកាប់ឈើបន្តហើយ មិនអញ្ចឹងទេបាទ